ក្រុមហ៊ុនផលិតនិងផ្គត់ផ្គង់សម្ភារៈពេទ្យរួមនិងឧបករណ៍បច្ចេកទេសកូរ៉េត្រៀមរើទីតាំងមកកាន់កម្ពុជា ក្រុមហ៊ុនធំៗរបស់កូរ៉េមួយចំនួនដែលកំពុងមានដំណើរការផលិតនិងផ្គត់ផ្គង់សម្ភារៈពេទ្យរួមទាំងគ្រឿងបច្ចេកទេសនៅក្នុងប្រទេសកូរ៉េបានបង្ហាញពីគោលដៅវិនិយោគនិងត្រៀមរើទីតាំងរោងចក្ររបស់ខ្លួនមកកាន់ព្រះរាជាណាចក្រកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះអាចអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េលោកឡុងឌីម៉ង់បានឲ្យដឹងតាមប្រព័ន្ធទំនាក់ទំនងអេឡិចត្រូនិកនៅថ្ងៃទី23ខែសីហាឆ្នាំ2023ន
បស់ស្ថានទូតយើងក្រុមហ៊ុនកូរ៉េមួយដែលនឹងកំពុងផលិតម៉ាស៊ីនដូរសម្ពាធខ្យល់ម៉ាស៊ីនបន្សុទ្ធខ្យល់និងសម្ភារៈពេទ្យមួយចំនួនទៀតបានត្រៀមខ្លួនលើករោងចក្ររបស់ខ្លួនទៅទីតាំងនៅប្រទេសកម្ពុជាហើយនឹងត្រៀមធ្វើការស្រាវជ្រាវផលិតបរិក្ខារពេទ្យថ្មីៗបន្ថែមទៀតដើម្បីជាការប្រកួតប្រជែងជាមួយនឹងផលិតផលពីបណ្ដាប្រទេសនៅអឺរ៉ុបលោកបន្តថានេះមិនមែនគ្រាន់តែជាឱកាសក្នុងការផ្ដល់ការងារដល់ប្រជាពលរដ្ឋខ្មែរទេប៉ុន្តែជាការផ្ទេរបច្ចេកវិទ្យាចំណេះដឹងចំណេះធ្វើដល់ប្រទេសយើងផងដែរក្រុមហ៊ុននឹងត្រៀមចេញទៅប្រទេសកម្ពុជាដើម្បីសិក្សាឲ្យស៊ីជម្រៅបន្ថែមទៀតដោយស្ថានទូតនឹងរៀបចំឲ្យស្ថាប័នជាតិពាក់ព័ន្ធផ្ដល់នូវកិច្ចសហប្រតិបត្តិការផ្សេងៗប្រទេសកម្ពុជាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះបាននឹងកំពុងលេចឡើងជាដៃគូពាណិជ្ជកម្មដ៏សំខាន់សម្រាប់ប្រទេសកូរ៉េការនាំចេញរបស់ខ្លួនមកកាន់កម្ពុជាបានកើនឡើង 5.5% ឬ696លានដុល្លារកាលពីឆ្នាំមុនគណៈការនាំចូលពីប្រទេសកម្ពុជាកើនឡើង 6.8% ដោយក្នុងនោះផ្នែកវាយនភ័ណ្ឌនិងសម្លៀកបំពាក់ជាមុខជំនួយសំខាន់សំខាន់ថ្មីថ្មីនេះរដ្ឋាភិបាលកូរ៉េបានកត់សម្គាល់ឃើញថាប្រទេសកម្ពុជាដែលជាដៃគូពាណិជ្ជកម្មដ៏មានសក្តានុពលនិងជាសមាជិកអាស៊ានបានប្រកាសកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំប្រមាណ 7% ចាប់តាំងពីឆ្នាំ2011រហូតមកដល់ខណៈពេលនេះប្រទេសកូរ៉េមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលមានស្រាប់ជាមួយអាស៊ានវាបាននឹងកំពុងពិភាក្សាអំពីកិច្ចព្រមព្រៀងគ្នាជាមួយប្រទេសជាសមាជិកដទៃទៀត